ឡើងស្នេហ៍បន្តការប្រកួតវាយចូលពួនទឹកគប់កែងទៅលើយូសេហ្វីវត្តស្ដៃក៏បីធាក់មួយរបស់ទុនសងរៀងឆ្អោលទៅហើយបាទរៀងឆ្អោលទៅ 1ត្រៀមត្រៀមត្រៀមប្រុងប្រៀបប្រកួត គ្រុតគុនខ្មែរគូទី6ដែលជាគូអន្តរជាតិទឹកទី1 round 1 ទឹកទី1គួរដៃមួយសិនអាមេមួយធាក់ចេញមកបាទជើងអរិយមួយតែមិនចំទេបាទទាត់កាត់ជើងកមួយពីធុនស៊ីហុងទាត់លើមួយទៀតពីបាទកីឡាករអេរ៉ង់បាទវាយកាត់បន្តិចយូសេហ្វីយូសេហ្វីធាក់ចូលមួយបុនស៊ីហុងដើរចូលទាត់កាត់ជើងក្រោមស៊ីហុងព្យាយាមដើរចូលមួយមួយយូសេហ្វីទាត់លើចាប់ជើងជាប់ពីធុនស៊ីហុងធាក់ចេញបាទជើងអរិយទាត់កាត់ជើងក្រោមមួយពីបាទយូសេហ្វី យ៉ាបាត់កាយមួយពីយូសេហ្វីកាយឆ្វេងធាក់ស្ដាំមួយយូសេហ្វីផុតស្នែងស្ដាំបែឆ្វេងទាត់កាត់ដល់ឆ្វេងទាត់លើឆ្វេងមួយទៀតបាទស៊ីហុងដើរចូលវាយចូលពួនទឹកមួយពីស៊ីហុងដើរចូលជាបន្តទៀតស៊ីហុងដើរចូលជាបន្តវត្តស្នែងក៏បែឆ្វេងពីយូសេហ្វីយូសេហ្វីបាទចាប់ជើងជាប់បន្តពីស៊ីហុងបាត់ជើងរយៈមួយមកនេះបាទស៊ីហុងដើរចូលស៊ីហុងដើរចូលជាបន្តធាក់ចេញមួយរបស់ស៊ីហុងបាទជើងរយៈសងមកវិញរៀងខ្លាច់បានលឿនដែរទាត់កាត់បាទទាត់កាត់ចានមួយទាត់លើសងមួយពីយូសេហ្វីស៊ីហុងទាត់កាត់ជើងក្រោមលុកវាយឆក់ចូលពោះទឹកមួយស៊ីហុងដាច់តាមស៊ីហុងដាច់តាមយូសេហ្វីវាយកាត់ពោះទឹកយូសេហ្វីវាយកាត់ពោះទឹកបាទព្យាយាមដាច់តាមវាយលើវាយក្រោមពីយូសេហ្វីស៊ីហុងព្យាយាមដើរចូលជាបន្តទាត់លើមួយពីទុនស៊ីហុងធាក់ចេញបាទជើងរយៈពីទុនស៊ីហុងអត់ទៅសងវិញបាទជើងរយៈទាត់ទទួលក្រោមដួលវិញបាទលើបោបថការប្រកួតតិចស៊ីហុងព្យាយាមវាយចូលពោះទឹកវត្តស្នែងកបីអាយ៉ារៀងស្អិតបន្តិចឬអត់ទេដាក់ធាក់យ៉ាវាយសងមកវិញវាយសងមកវិញលោតធាក់បាទជើងរយៈធាក់ទាត់មួយទៀតរបស់ទុនស៊ីហុងទុនស៊ីហុងទុនស៊ីហុងដើរចូលជាបន្តទៀតវាយចូលពោះទឹកវាយលើម្ដាយវាយក្រោមម្ដាយទាត់កាត់ជើងក្រោមមួយពីយូសេហ្វីយូសេហ្វីព្យាយាមថយស៊ីហុងគប់កែងស្ដាំមួយអាយ៉ាមានតែកែងអាចប្រែប្រួលស្ថានភាពឲ្យល្អប្រសើរបាទដាច់តាមធាក់បាទជើងរយៈមួយពីទុនស៊ីហុងបាទទុនស៊ីហុងទុនស៊ីហុងហត់ទៅអើយបាទទុនស៊ីហុងបាត់កែងមួយពីយូសេហ្វីអើយ អត់ទេគាត់គាត់ដួលខ្លួនឯងទេបាទដើរចូលជាបន្តទុនស៊ីហុងដើរចូលជាបន្តវាយកាត់លើវាយក្រោមពីទុនស៊ីហុងយូសេហ្វីព្យាយាមសងឲ្យឆ្វេងថែមស្ដាំទុនស៊ីហុងវាយចូលពោះទឹកវាសិតធាក់ចុងជើងមួយចប់ហើយ បង្គោលស បាទតន់ដឹងតែចប់នៅបន្តដំណើរមើលសិន 2 3 4 5 6 7 8ប្រកួតបន្ត ប្រគួត continue បន្តទុនស៊ីហុងដឹងកន្លែងហូបវាយចូលពោះទឹកមួយអាស្ដាំទុនស៊ីហុងញាក់កែងឆ្វេងមួយរបស់ទុនស៊ីហុងសព្រៀមទីកចាក់ជង្គង់ជង្គង់របស់យូសេហ្វីអូយណែនណែនធ្លាយធំសុបធ្លាយធំសុបធាក់ចេញមួយរបស់យូសេហ្វីបដូរខ្លួនបានតែសិនរកទីទួលសុវត្ថិភាពរកទីទួលសុវត្ថិភាពអាញាកដាលលោកហ៊ូឡៅស្នេហ៍បន្តការប្រកួតវាយចូលពោះទឹកគប់កែងទៅលើយូសេហ្វីវត្តស្ដៃក៏បីធាក់មួយរបស់ទុនស៊ីហុងរៀងឆ្អោលទៅហើយបាទរៀងឆ្អោលទៅ 1 2 3 4 5 6 7 8 មកទៀត ប្រកួតបន្ត ស៊ីហុងដើរចូល continue ស៊ីហុងដើរចូលធាក់ចុងជើងមួយចប់ហើយបាទអស់លលីងបាទ ខ្មែរខ្លាំងខ្មែរស៊ូឈាមអ្នកសាងអង្គរលើកទង់ជាតិក្រោកឈរជាម្ចាស់ក្បាច់គុណតែមួយ បាទអរគុណណាស់បាទការប្រកួត បាទគឺបានបញ្ចប់ទៅ បាទនៅក្នុងទឹកទី1បាទ បាទចូលប្រមាណជើងនេះមកទស្សនារូបភាពយឺតយឺតវត្តស្នែងកំបីឲ្យឆ្វេងមកស៊ីហុងដោចុតធាក់ចុងជើងមួយកន្លែងនេះឆ្អល់ម្ដងបាទស្អិតណាស់ស្អិតតាតាត់តែម្ដងបាទស្អិតស្អិតកាពះពវៀនដើរចូលជាបន្តទៀតវត្តស្នែងកំបីឲ្យឆ្វេងមួយពីធុនស៊ីហុងរៀងចំកោងតិចធាក់ចុងជើងមួយស្អិតកាពះពវៀនទៀតបាទស្អិតកាពះពវៀនទៀតដើរចូលជាបន្តដើរចូលជាបន្តធុនស៊ីហុងស៊ុនស៊ីហុងដើរចូលមួយមួយសិនញាក់តិចធាក់ចុងជើងមួយរបូតកាពះពវៀនបាទបាទ បាទអរគុណណាស់បាទសូមស្ដាប់ការប្រកាសលទ្ធផលជាផ្លូវការបាទ ចាសសូមអរគុណបង្គោលក្រហមធុនស៊ីហុងឈ្នះកីឡាករបង្គោលខៀវដោយបង្គោលខៀវលោក